ពិតជាគំរូល្អមុននឹងបកស្រាយបទចម្រៀងមួយបទនេះខាត់សួស្ដីបានសុំការអនុញ្ញាតពីម្ចាស់ដើមពិតជាគំរូដ៏ល្អសម្រាប់តារាចម្រៀងស្រករក្រោយគួរតែផ្ដល់តម្លៃឬសុំការអនុញ្ញាតពីម្ចាស់ដើមមុននឹងលើកយកបទចម្រៀងណាមួយរបស់ពួកគាត់មកច្រៀងសារឡើងវិញយ៉ាងណាមិញថ្មីៗនេះខាត់សួស្ដីបានសុំការអនុញ្ញាតពីម្ចាស់ស្នាដៃមុននឹងយកបទចម្រៀងដែលមានចំណងជើងថាប្រោះព្រៀនស្នេហាមកច្រៀងជាថ្មីម្ដងទៀតខាត់សួស្ដីដែលត្រូវបានគេស្គាល់ថាគឺជាប្អូនស្រីរបស់ខាត់សុខីមកំពុងទទួលបានការចាប់អារម្មណ៍ជាខ្លាំងតាមរយៈបទចម្រៀងដែលមានចំណងជើងថាប្រោះព្រៀនស្នេហានៅតាមបណ្ដាញសង្គមនាពេលថ្មីៗនេះបទមួយនេះពិតជាស៊ីទៅនឹងសម្លេងរបស់ខាត់សួស្ដីដែលស្ដាប់ទៅពិតជាពីរោះជាប់ចិត្តតែម្ដងប្រោះព្រៀនស្នេហាជាបទមរតកដើមក្នុងទសវត្សរ៍ទី80ដែលនិពន្ធទំនុកច្រៀងនិងបទភ្លេងដោយស្ដេចវីយូឡុងអ៊ំដារ៉ានិងច្រៀងដោយលោកស្រីញ៉ាប់ដាវីអ្វីដែលចាប់អារម្មណ៍មុននឹងយកបទចម្រៀងមួយបទនេះមកធ្វើការបកស្រាយជាថ្មីនោះខាត់សួស្ដីក៏បានសុំការអនុញ្ញាតពីសំណាក់ម្ចាស់ស្នាដៃលោកអ៊ំដារ៉ាផងដែរទង្វើនេះគឺជាគំរូដ៏ល្អនឹងផ្ដល់តម្លៃក៏ដូចជាការគោរពដល់តារាចម្រៀងដែលជាម្ចាស់ដើមបើតាមការបង្ហោះវីដេអូរបស់កូនប្រុសលោកអ៊ំដារ៉ាបានបង្ហាញថាក្នុងនាមជាម្ចាស់ស្នាដៃលោកឪពុករបស់លោកពិតជាមានអារម្មណ៍រីករាយជាខ្លាំងដោយស្នាដៃរបស់លោកត្រូវបានតារាចម្រៀងជំនាន់ក្រោយពេញចិត្តក្នុងការលើកយកមកបកស្រាយឡើងវិញក៏ដូចជាជួយផ្សព្វផ្សាយអមមហាជនបានស្គាល់ម្ចាស់ស្នាដៃនិងអ្នកចម្រៀងជំនាន់ដើមសប្ដាហ៍ថ្ងៃលោកអ៊ំដារ៉ាមានវ័យជរាណាស់ទៅហើយ